ច oh, oh, ុមរដូវការ world cup តើនេះ world cup ហ្នឹងរដូវការ world cup យើង world cup អីគេបងចុម world cup យើង4ឆ្នាំមានម្ដងណាតោះចាក់បាល់អីបងមើលម្ដាយមើលបាល់ចាក់បាល់អីយើងចាក់ម្ដងទៅផ្សងសំណាងអាហ្នឹងលបាយស៊ីសអានឯងចេះចាក់ចាក់ចាក់អស់លុយអស់អីទៅប្លន់ទៅអីគេអានឯងអេមិនចឹងទេយើងចាក់ជឿលជឿលចឹងណាអូអាជឿលជឿលរបស់អូនជឆ្នាំមុនអស់លុយម្ចាស់អត់រៀងឥឡូវមិនចង់ផ្សងសំណាងយកវិញអីធ្វើតាមបងអូនដល់នេះទាបាល់ហើយ អត់អស់លុយហើយបានរំវាន់ទៀតគេធ្វើម៉េចបងមកងាណតែបៃតលបាល់ទាត់បានគឺអត់បបាក់ទេអ្នកនរខ្ញុំអាចធ្វើកាសទាយបាល់ទាត់បាននៅលើ Binance ដោយហ្វ្រីតែម្ដងដែល Binance បានរៀបចំព្រឹត្តិការណ៍នេះឡើងដែលមានរង្វាន់ប្រហូតដល់ទៅ1លានដុល្លារវ៉ោសំខាន់បាន NFT ទៀតអ្នកនរដើម្បីចុះទូទាយបាល់ទាត់នៅក្នុង Binance បានងាយមែនតើអ្នកនរគ្រាន់តែមាន App Binance ឬមួយក៏អ្នកនរអស់នេះអត់តមានអាចចូលទៅធ្វើការបង្កើតករណីអ្នកនរអស់នេះបានដោយរជីស្ទ័រតាមរយៈតំណលីងខ្ញុំមកហើយអ្នកអាចធ្វើការចូលទៅធ្វើការទូទាយបានហើយហើយនៅក្នុងការទូទាយនេះគឺងាយមែនតើអញ្ចឹងចង់ដឹងថារបៀបនៅក្នុងការទូទាយនេះតើយើងត្រូវធ្វើដូចម្ដេចធ្វើតាមយ៉ាងទាំងអស់គ្នាយើងក៏ឡែកទៅមើលលើ screen ទូរស័ព្ទនេះអ្នកនរអស់នេះនេះគឺជាផ្ទាំង interface របស់ Binance ផ្ទាល់ហើយអ្នកដែលគាត់រជីស្ទ័រថ្មីគាត់ប្រហែលជាអាចនឹងចូលទៅកន្លែងប្រូនេះ នេះអ្នកឃើញឃើញកន្លែងខ្ញុំបានកុម្មង់មួយហ្នឹងអ៊ំម៉ាប៉ះសិនជីវវាមិនប្រូគឺវានឹងឆេក in identify បែប live នេះហើយឲ្យខ្ញុំអាចធ្វើការបတ်វាវិញបានដល់យើងបើកអាហ្នឹងមកវាទៅប្រូវិញគឺវាងាយស្រួលមើលជាប្រភេទ live ប៉ះសិនអ្នកបានធ្វើការ register ឲ្យធ្វើការ complete ជាមួយនឹង KYC ឲ្យតែបើអត់តន់បាន register ទេអាច register តាមរយៈដំណលវិញខ្ញុំបានហើយខ្ញុំបានដាក់នៅខាងលើហើយអ្នកដែលចង់ចូលរួមជាមួយនឹងប្រតិការមួយនេះអ្នកឡောក៏អាចចូលរួមតាមរយៈដំណលវិញខ្ញុំបានដូចគ្នាដែរនេះ អញ្ចឹងសម្រាប់អ្នកដែលគាត់មានករណីបៃណាន់ហើយងាយទេដើម្បីចូលរូមបានអ្នកគាត់អាចចុចតំណលីងខ្ញុំនៅខាងលើហ្នឹងទៅគឺអាចចូលរូមបានហើយគឺតាមរយៈការ invite របស់ខ្ញុំតែម្ដងយេហើយអ្នកដែលគាត់ចង់ចូលរូមផ្ទាល់អ្នកណាគ្រាន់តែມືទៅបើមិនយេអ្នកអាចចូលរូមតាមរយៈតំណលីងហ្នឹងបានទេអ្នកនរអាចអឺចុចចម្លង in the fetch បៃណាន់ហ្នឹងយើងនឹងឃើញចម្លងមួយគឺអឺ football fever អញ្ចឹងយើងចុចលើកន្លែងហ្នឹងមក អញ្ចឹងបន្ទាប់ទៅយើងបានចូលមកអ៊ីនធើហ្វេសដល់ហើយហើយអនឃើញកន្លែងផ្ទៀងមួយដែលគេដាក់ថា how to join ខាងក្រោមនេះយើងគ្រាន់តែចុចកន្លែង claim យក NFT password មកចុច claim បន្ទាប់មកគេដាក់បង្ហាញថាបើសិនជាយើងអត់មាន claim ទេគឺងាយមែនតើដើម្បីទទួលបាន password មួយនេះដើម្បីចូលរួមការទូទិញបានអ្នកគ្រាន់តែចុចកន្លែងបាយនេះដែរគេតម្រូវឲ្យយើងយើងហើយណាយើងត្រូវតែមាន1 token 1 Binance fan token ន <laughs> <a đem fundamentals dragging> ៅក <sympathize> ្នុងឆាណែល token ហ្នឹងយើងចង់ដល់ហើយមាន token គេខ្លះយើងជួយកឡိုင်းបាយមកអញ្ចឹងយើងអាចអាចមើលបានថាអឺ token ដែលយើងត្រូវមានមានដូចជា Alpine មានដូចជា Santos មានដូចជា Porto មានដូចជា Lazio ចានៅក្នុងឆាណែល fan token ទាំង4ហ្នឹងយើងទិញមួយណាក៏បានហ្នឹងឲ្យរហូតដល់បាន1ប៉ុន្តែគ្រាន់ចំណុចនេះប្រហែលជាច្រឡំថាវានិយាយថាចូលទៅទីអត់អស់លុយហើយមិនបានចូលទេថាទិញ token អញ្ចឹងខ្លိုင်းចំណុចនេះ យើងគ្រាន់តែ hold token ហ្នឹងឯអ្នកនរគ្នាពេលដែលយើងទិញហើយនៅពេលដែលចប់ event ចប់ពេលក្រោយយើងអាចលក់ token ហ្នឹងបានទៅវិញអញ្ចឹងលុយយើងគឺអាចបាត់បង់ទៅណាគឺនៅដដែលឧទាហរណ៍ថាយើងយក USDT ឬមកយក BUSD ទៅ trade ជាមួយនឹង token ហ្នឹងរបស់ហ្នឹងបន្ទាប់ពីចប់ event token ហ្នឹងយើងយើងដូរវិញបានហើយគេគ្រាន់តម្រូវឲ្យយើងមាននៅក្នុងកប៉ៃដើម្បីជា passport ចូលទៅទូទាត់ការប្រគល់នោះបានប៉ុន្តែអ្នកនរអត់អត់មានអស់ថ្លៃ service អីទាំងអស់យេ បងនេះគឺជាការ support ជាមួយនឹង E1 មួយហ្នឹងទៅប៉ុណ្ណឹងឯងហើយខ្ញុំចាំបញ្ជាក់មួយអ្នកនរទៅប៉ុណ្ណឹងឯងអញ្ចឹងយើងត្រូវមាន token ទាំងអស់ទៅដើម្បីអាចចូលរួមបានអ្នកនរចាំသိញមួយណាក៏បានដែរបើសិនជាអ្នកនរនេះអត់ចង់ចំណាយលុយទៅទេអ្នកនរអាចធ្វើការ invite មិត្តភ័ក្ដិអ្នកនរគ្នាហោះញ៉ោឲ្យបានម្នាក់អ្នកដែលគាត់អត់ទាន់មានគណនី Binance ណាយើង invite គាត់ទៅគាត់ចូលមក register Binance ហើយគាត់ធ្វើការ verify អ្នកនរគ្នានឹងអាចចូលរួមបាន E1 ហ្នឹងដោយ free ដូចគ្នាញ៉េ ងាយមែនតើអ្នកនរអើយអញ្ចឹងសម្រាប់នៅក្នុងការទិញ token យើងត្រូវធូរមួយបណ្ដាច់ទិញ token នឹងបានចុចកន្លែងបាយហ្នឹងមកអូទូថាឥឡូវខ្ញុំចង់ទិញ Alpine នៅខាងលើគេខ្ញុំចុចទៅលើ Alpine មកគេតម្រូវឲ្យយើងធ្វើអីគេយើងអាច trade វាបានជាមួយនឹង BUSD ឬមកក៏ USDT នេះអញ្ចឹងខ្ញុំចុចកន្លែងបើខ្ញុំមាន BUSD ខ្ញុំចុចកន្លែង BUSD មកបើតើខ្ញុំមកចង់ trade វានៅក្នុង spot របស់ people វាអាចងអស់លុយខ្ញុំ recommend ឲ្យអ្នកនរអើយនេះ ធ្វើការប្រាប់ប្រាស់ជាមួយមុខមុខនេះ convert បងពីព្រោះការ trade នៅ spot យើងត្រូវមានយ៉ាងហោចណាចាប់ពី10ដុល្លារឡើងទៅបើយើងអាចធ្វើការ trade បានអញ្ចឹងខ្ញុំចុចពាក្យកន្លែង convert ដល់មកប៉ុន្តែត្រូវចាំថាយើងត្រូវតែមាន BUSD ឬមកក៏ USDT នៅក្នុង spot wallet របស់ខ្ញុំអញ្ចឹងខ្ញុំ spot wallet របស់ខ្ញុំគឺខ្ញុំមានស្រាប់ហើយអ្នកនរអត់ទាន់មាននរអាចទៅទិញបានដូចជាមុខងេ P2P អីហ្នឹងយើងអាចទៅទិញមកយើងមកចាំ deposit តាម bank ក៏បានដែរអញ្ចឹងយើងមើលកន្លែង form នេះ ខ្ញុំដោល ਾਇ ប្រមគឺខ្ញុំដាក់ជាមួយក្នុង BUSD មកនេះខ្ញុំមាន5ដុល្លារតែឲ្យឃើញអត់យ៉ាអញ្ចឹងខ្ញុំដោទៅឯគេខ្ញុំដោទៅ Alpine ខាងហហមនេះយើងដោមកយើងដាក់ម៉េចមកខ្ញុំចង់ដោ5រៀលហ្នឹងព្រោះខ្ញុំមានតែ5រៀលហ្នឹងខ្ញុំដោតែ5រៀលហ្នឹងទេម៉េចមកបន្ទាប់មកយើងជួយកន្លែង preview conversion មកពូហ្នឹងគឺយកអត់អីទេយ៉ាយើងជួយពាក convert មកហើយ ຈ <chat> ັ່ງເຄືອຍັງມີທັອກຄັນນັ້ນໃນក្នុងໃດແນ່ທ່ານຫຼານພວກເພິ່ນອັນນີ້ຢ່າອັດຊາມໄປຖອຍຖືເກາແທຣດດອສຫນ້າອອກສໍດອບຢູ່ເລັກດິເພິ່ນຕໍ່ມາຍັງໄປເຮໂມມາໄວມາໄປໄວໄປມາໄປມາຍືນໂຈຕຶດກັນກາຍລາຍອໍ ફૂ ຕບານເຟີບໍນັ້ນໄວນີ້ອາດຈະຊາມນາບໍ່ສັນຢູ່ໃນພຽງອາໂຮມສີງນີ້ທ່ານຫຼານນີ້ອັດມີນາ ફૂ ຕບານເຟີບໍນັ້ນທີນີ້ອາດຈະຈອຍກາຍລາຍຫມໍນີ້ບານເວີນຫນໍມີບັນຫາຢູ່ໃນຂ້າງກ rau ນີ້ນີ້ໃນກາຍ យ <im defects haben> ើងច you know. ោលទៅវិញបន្តិចមកយើងជួយពីកន្លែង Clam NFT មកនេះគេដាក់ថា free claim ពីព្រោះថាយើងមាន token មួយណឹងសម្រាប់ធ្វើការ haul ហើយអញ្ចឹងចុចកន្លែង free claim ហ្នឹងមក Clam បានអីគាត់តែចេះ fool join now join មកយើងធ្វើការទូទាយបាល់បន្តយះអញ្ចឹងការទូទាយជាមួយនឹងបាយណាំនេះគឺជាលក្ខណៈការទូទាយទៅលើក្របអូម៉ាថាឥឡូវនេះនរដាក់អ្សង់ទីនជាមួយនឹងស៊ូឌីអរ៉ាប់នេះនឹង អឺ10អីចឹងតើអញ្ចឹងបើសិនជាពន្ទុពួកគាត់ប្រកួតចេញមក10អ្នកនោះទទួលបានយល់ NST ប៉ុន្តែនៅក្នុងករណីថាឥឡូវយើងដាក់អារ៉ាប់អារ៉ាប់វិញនឹង1យើងដាក់អារ៉ាប់0ករណីថាអារ៉ាប់ទាំង4-2 4-3អានោះក៏យើងឈ្នះដែរនិយាយទៅគឺចាត់ទុកថាយើងឈ្នះដែរយើងនឹងទទួលបាន NST បែប Silver NST តែករណីមួយទៀតករណីបើសិនជាអារ៉ាប់វិញគាត់ស៊ីទៅលើអារ៉ាប់ទាំងវិញ យ៉ាងណាគាត់គឺយើងចាញ់ប៉ុន្តែយើងនៅទទួលបានប្រោនអានេធីហើយនៅមានជាលីតដល់បອດអ្នកទាំងអស់សម្រាប់អ្នកដែលគាត់ទីបំបន្ទុកដែលខ្ពស់ជាងគេគាត់នឹងមានឱកាសទៅជួបមួយក្នុង offline meeting មួយក្នុង team ដែលល្បីល្បីតែក៏ប៉ុនតលេញនៅក្នុង world cup ហ្នឹងឯងចឹងទៅអ្នកទាំងអស់គេមានឆែកបោះគេហើយគេមាន reward បោះទេហើយការទស្សនានេះគឺបានរំលងជាប្រចាំថ្ងៃជាពិសេសបានអានេធីល្អល្អជាច្រើនទៀត ហើយក៏ដូចជាបានរំលំពី reward center ដែលមានជាការ claim ជាមួយនឹង BUSD ឬមកឲ្យ USDT បន្ថែមទៀតចន្តទៅអ្នកអាចអានព័ត៌មានគេបន្ថែមបានតែខ្ញុំរកករខ្ញុំខំធ្វើវីដេអូឲ្យអ្នកអននេះបាច់ចុញតាមបាយណັ້ນទេអ្នកអាចគួរតែចូលរួមតាមរយៈតំណលីងដែលខ្ញុំបានដាក់នៅខាងលើនឹងបាទអញ្ចឹងបើអ្នកអនខ្ជិលបើកនៅក្នុង app Binance ទេដើម្បីចូលរួមជាមួយនឹង event មួយនេះអ្នកអត់មានគ្នីបាយណັ້ນហើយពេលដែលបង្កើតហើយ ចុះឈ្មោះតាមរយៈតំណលីងខ្ញុំនៅខាងលើឬមួយក៏អាចចូលក្នុង event មួយនេះតាមរយៈតំណលីងខ្ញុំនៅខាងលើក៏បានដែរតែបើអ្នកដាក់អត់មានកេណីបាយណាំអ្នកអាចធ្វើការ register តាមរយៈតំណលីងខ្ញុំបានពីព្រោះថាការចុះឈ្មោះតាមរយៈតំណលីងខ្ញុំមកបានខ្ញុំហ្នឹងគឺអ្នកដាក់នេះនឹងទទួលបាន commission referral រហូតដល់ទៅ15%ពីខ្ញុំដូចគ្នាយេពីព្រោះ referral នៅក្នុងបាយណាំគឺជាការដោះដូរគ្នាទៅវិញទៅមកវាមិនមែនមានអត្ថប្រយោជន៍ធំតែអ្នកដែលគាត់ ឲ្យចោះឈ្មោះហ្នឹងដូចជាខ្ញុំដាក់កំពងទៅឲ្យអ្នកឲ្យចោះឈ្មោះហ្នឹងឯងគឺអ្នកដែលចោះឈ្មោះហ្នឹងក៏មានអត្ថប្រយោជន៍ដូចគ្នានិយាយទៅគឺដោះដូរនេះទៅវិញមកគឺ fair play យេបាទចាំដល់ហាខ្ញុំណែនាំអ្នកទាំងអស់គ្នាអ្នកហមចោះឈ្មោះតាំងនេះក៏មាន commission ទៅជាបានមកខ្ញុំឯងគឺខ្ញុំឲ្យ commission ទៅកាន់អ្នកទាំងអស់នេះដល់ទៅ15%ដូចគ្នាយេអញ្ចឹងតើអត់បានតើពេលឫជីអ្នកដែលគាត់រីស៊ីស្ទមកនេះត្រូវអត់បានដាក់រីប ੋਰ តគឺស្ដាយមែនទេអ្នកទាំងអស់នេះពីព្រោះឲ្យអត់បានដល់ commission ទេ so anyway ជួបគ្នា នៅក្នុង World Cup អ្នកនរទាំងអស់គ្នាហើយកុំភ្លេចធ្វើការចុះឈ្មោះប័ណ្ណអ្នកនរទាំងអស់គ្នាអ្នកដែលអត់ទាន់មានប័ណ្ណនោះចុះឈ្មោះឥឡូវទៅហើយហើយបើសិនជាអត់យល់ផងចំណុចណាខមមិនផង like share subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងពូខ្ញុំឃើញដល់អានមើលវីដេអូភាគច្រើនគឺ50%មិនទាន់ subscribe អីចឹងកុំភ្លេច subscribe នៅលើ YouTube <coughs> ទាំងអស់គ្នាបាយបាយ